ឥឡូវនេះយើងមកមើលផ្លែឈើនៅក្នុងព្រៃមួយណាផ្លែហ្នឹងហៅដើមកទួតព្រៃថ្ងៃនេះអត់បានចេញវីដេអូពោះមកខេត្តចូលមកថតឲ្យបងប្អូនមើលតើដើមកទួតព្រៃវាមានរូបរាងមិនចឹងណាតោះកាមេរ៉ាអាចឲ្យឃើញដើមកទួតព្រៃបន្តិចហ្នឹងហើយនេះមែកដើមមកផ្លែច្រើនអាហ្នឹងអាហ្នឹងមានន័យថាអាផ្លែកទួតព្រៃហ្នឹងឃើញគេផ្សាយដូចជា វាមានជួយអត្ថប្រយោជន៍ច្រើនដែរអ្នកដែលជួយអាចបញ្ចុះជាតិស្ករហើយនិងអ្នកដែលឈឺសន្លាក់ឈឺអីចឹងគាត់អាចយកមកទៅធ្វើថ្នាំបានចឹងណាហើយចឹងបើហើយក៏អាចយើងអាចមួយម្ជូរដែរតែថ្ងៃនេះបុកអំបិលមកមួយនេះហ្មងហើយចាំមើលតែរសជាតិវាមិនខ្មិចទេណាព្រោះរសជាតិដូចខ្ញុំធ្លាប់ភ្លក់វារៀងជូរចត់ហើយនឹងរៀងផ្អែមផ្អែមតិចតិចហឹមហឹម នេះជូរសាត់សម្រាប់កាមេរ៉ាក៏ថតលេបទឹកមាត់ដែរហ្នឹងមើលមិនទេអានេះជូរចត់ហើយរៀងផ្អែមផ្អែមអាហ្នឹងពេលលើតែញ៉ាំហើយពេលយើងផឹកទឹកទៅវារៀងផ្អែមផ្អែមផ្អែមក្នុងមាត់ហ្មងមើលអាដើមខាងលើច្រើនណាស់ច្រើនណាស់អ្នកដែលអត់ស្គាល់អីអាហ្នឹងមើល អានេះដើមវាដើមកទួតព្រៃប៉ុន្តែស្លឹកវាស្តៀងស្លឹកអំពិលវិញមើលហើយនេះលោកអត់នេះច្រឡំអីអានេះកទួតព្រៃណាហើយមើលដើមវាដើមវាមានលក្ខណៈអញ្ចឹងធំអញ្ចឹងយកហ្មង។